នេះណា សូមប្រាថ្នាសាងចេតី ប្រាថ្នាសាងចេតី សូមផ្ដាច់អស់កម្ពី ផ្ដាច់អស់កម្មពី បាបវេរាយើងខ្ញុំនៃ រាយើងខ្ញុំនៃ បរលោកនាលោកី បរលោកឬលោកី កុំបីមានក្តីសៅមង មានក្តីសៅមង សូមថ្វាយទៅទេវតា ហើយទៅទេវតា ទេពសុគាសោលោះផង គាសឡោះផង អិនព្រំយមរាជច្បង ព្រមយមរាជបង កង្ករណីជាសាក្សី ណាជាសាក្សី កាលខ្ញុំពីក្មេងមក ខ្ញុំពីក្មេងមក ចិញ្ចឹមជ្រូកគោក្របី ចាំជ្រូកគោក្របី មន្ទាសម្លាប់ត្រី ទាសម្លាប់ត្រី ចាត់លក់ដូរចិញ្ចឹមប្រាន ដូរចិញ្ចឹមប្រាណ ខ្ញុំសូមលាទោសនោះ ខ្ញុំសូមលាទោសនោះ ដែលខឹងខុសមុសាមាន ខាងខោមុសាមា ប្រមាទញាតសន្តាន ញាតសន្តាន ទោសព្រានលៀនអ្នកដតី រៀងលៀនអ្នកដតី ខ្ញុំសូមលាទោសខ្លួន ខ្ញុំសូមលាទោសខ្លួន ជេជីដូនជេជីតា ដូននឹងจิតា ប្រមាទព្រះមេដា ព្រះមេតា ព្រះបិតានិងរៀមច្បង មេតានឹងរៀមច្បង ប្រមាទខ្លួនឯងណា ខ្លួនឯងណា តួអក្សរាបង្កើតសព តួអក្សរាបង្កើតសព លើធម៌ហើយខឹងស្អប់ គឺធម៌ហើយខឹងស្អប់ ប្រមាទដល់គ្រូអាចារ្យ ដល់គ្រូអាចារ្យ ទោសនោះយមកាល គ្រូយមបាល និងប្រការលោកចាប់ចង ការលោកចាប់ចង ទេវតារក្សាក្រង ទេវតារក្សាក្រង កត់បញ្ជីចំណាំតប កត់បញ្ជីចំណាំតប ខ្ញុំធ្វើបុណ្យនេះណា ធ្វើបុណ្យនេះណា ថ្វាយទេវតាគុណសពគ្រប់ ថ្វាយទេវតាគុណសពគ្រប់ ប្រាថ្នាឲ្យបានសព ប្រាថ្នាឲ្យបានសព តទៅមុខសពកាលហងសូមជ្រះថ្លាអនុមោទនាបាទសូមក្រាបថ្វាយបង្គំព្រះចលាមនីចេតី3ដងបាទបាទដូច។